មយុវជនចង់ឃើញមេដឹកនាំខ្មែរគ្រប់ជំនាន់គោរពកិច្ចប្រពៃណីក្រុងប៉ារីសប្រដ្ឋរស់នៅម្ដងបឹងតាមោកផ្អាកតវ៉ាក្រោយអាញាធរខណ្ឌព្រែកនៅសន្យានាំទៅរកដំណោះស្រាយជាមួយអភិបាលក្រុងកម្មកររោងចក្រឌីនហានទីទីឲ្យថៃកែបាក់ប្រាក់ឈ្នួលដែលជំពាក់ពេញលេងអំឡុងពេលបិទគប់សម្រាប់ខែមេសានិងខែឧសភាអាញាធរថៃចាប់ខ្លួនពលករខ្មែរជិត20នាក់ឆ្លងដែនទៅធ្វើការនៅប្រទេសនេះកើតដោយខុសច្បាប់រួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតតាជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទៅនេះពុស្ដាចលនានាជាទីមេត្រីតកតងនឹងការឆ្លងរាលដាលជំងឺ Covid-19 ចាអ្នកជំងឺ Covid-19 ចំនួន9នាក់ទៀតបានស្លាប់ក្នុងនោះមាន7នាក់មិនបានចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ចំពោះករណីឆ្លងថ្មីវិញមានជាង100នាក់ក្នុងនោះមាន14នាក់គឺជាករណីនាំចូលពីក្រៅប្រទេសចានេះគឺជាលទ្ធផលដែលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ចាគិតត្រឹមព្រឹកថ្ងៃទី24ខែតុលាកម្ពុជាមានអ្នកកើតជំងឺ Covid-19 ជាង 117,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានប្រមាណជាង 110,000 នាក់ចំណែកករណីស្លាប់វិញគឺក្រសួងអះអាងថាបានកើនឡើងដល់ជាង 2,700 នាក់ចាក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី23ខែតុលារដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលមានគ្រប់អាយុនោះគឺបាន 99% នៅក្នុងចំណោម 10 លាននាក់ចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី6ដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង 3,600,000 នាក់នៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជាង 74,000,000 នាក់ចលនានេះជាទីមិត្តរាយសេចក្តីរាយការណ៍តាក់ទងនឹងការតវ៉ារបស់ពលរដ្ឋដែលរស់នៅក្បែរបឹងតាមោកវិញម្ដងពលរដ្ឋរស់នៅម្ដុំបឹងតាមោកនៅក្នុងភូមិសំរោងត្បូងសង្កាត់សំរោងខណ្ឌព្រែកភ្នៅជាង100គ្រួសារបានប្រមូលផ្ដុំគ្នាតវ៉ានៅក្នុងសហគមន៍ចំនួន2ថ្ងៃជាប់គ្នាហើយដើម្បីស្នើសុំឲ្យអាជ្ញាធរចេញបណ្ណកម្មសិទ្ធិដីនិងសិភើគ្រួសារឲ្យពួកគាត់ចាស់សង្គមស៊ីវិលជំរុញឲ្យអាជ្ញាធរពន្យារផ្ដល់ដំណោះស្រាយឲ្យពលរដ្ឋដើម្បីបញ្ជាការរិះគន់ចាស់លោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះការតវ៉ារបស់អ្នកភូមិពីថ្ងៃមុននេះមិនរងការវាយបង្ក្រាបឬក៏សម្លុតគំរាមអ្វីនោះទេក៏ប៉ុន្តែអាជ្ញាធរខណ្ឌព្រែកភ្នៅបានព្យាយាមសុំឲ្យអ្នកភូមិរំសាយការជួបជុំនោះដោយសន្យាថាពួកគេនឹងនាំអ្នកភូមិទៅជួបអាជ្ញាធររាជធានីភ្នំពេញស្នើសុំរកដំណោះស្រាយបញ្ហាប្លង់កម្មសិទ្ធិដីនៅតំបន់នោះពលរដ្ឋម្នាក់រស់នៅសហគមន៍សំរោងត្បូងគឺលោកស្រីផនសុខុមប្រពន្ធអាស៊ីសេរីថាអ្នកភូមិយល់ព្រមទទួលផ្អាកការតវ៉ាសិនហើយសុខចិត្តរងចាំដំណោះស្រាយបន្តទៀតលោកស្រីសង្ឃឹមថាម្ដងនេះអាជ្ញាធរខណ្ឌព្រែកភ្នៅនឹងមិនកុហកអ្នកភូមិដូចមុនទៀតទេព្រោះខាងខណ្ឌសន្យាថានឹងនាំអ្នកភូមិទៅជួបអភិបាលរាជធានីភ្នំពេញលោកឃួងស្រីដោះស្រាយបញ្ហានេះមិញទៅអញ្ចឹងធ្វើទៅអីមិញយកតនាមាឡានទៅជួបខាងខ្ញុំណាពួកខ្ញុំទៅជួបខាងបានជួបតខាងទេលោកសុកសម្បត្តិឲ្យគាត់មិនដែរជួបពីពរដ្ឋទេនិយាយរួមមកគាត់រវល់រហូតវាគាត់ចឹងគាត់ថាអញ្ចឹងមិញណាពួកតឡើងទៅជួបបាបាគង់ត្រែងទៅយកជាងណាអីអូនធ្វើនេះធ្វើដើម្បីឲ្យគាត់ឃើញថាពីពរដ្ឋមិនខ្លាចគាត់ទេបើណាមិនខ្លាចពីពរដ្ឋនោះនៅតាំងពីឆ្នាំ90មកទល់នឹង2021អូនគាត់ទៅជា30ឆ្នាំអ្នកភូមិសំរោងត្បូងដែលរស់នៅជាប់មាត់បឹងតាមោកលើកឡើងថាអាជ្ញាធរខណ្ឌព្រែកភ្នៅបានកុហកនឹងគិតពីអ្នកភូមិច្រើនដងមកហើយរឿងបញ្ហាប្លង់កម្មសិទ្ធិដីរបស់ប្រជាពលរដ្ឋនៅតំបន់នោះទើបពួកគាត់ប្រមូលផ្ដុំគ្នាតវ៉ានៅក្នុងសហគមន៍នៅថ្ងៃទី23និងថ្ងៃទី24ខែតុលាប្រជាពលរដ្ឋសហគមន៍សំរោងត្បូងជាង200គ្រួសារកំពុងតែបារម្ភពីការបាត់បង់ដីលំនៅឋានដោយសារតែអាជ្ញាធរមិនព្រមចេញប្លង់កម្មសិទ្ធិដីឲ្យសោះស្រាប់ពេលគ្នានេះស្រាប់តែមានគម្រោងអភិវឌ្ឍថ្មីថ្មីនៅលើផ្ទៃបឹងតាមោកនិងនៅតំបន់ក្បែរមាត់បឹងកំពុងចាក់ដីលុបជិតដល់ម្ដុំដីលំនៅឋានរបស់អ្នកភូមិទៅហើយជុំវិញរឿងនេះវត្តជូអាស៊ីសេរីមិនទាន់អាចសុំការបញ្ជាក់ពីអភិបាលខណ្ឌព្រែកភ្នៅលោកសុកសម្បត្តិនិងអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញលោកមេតមាសភក្តីបានទេនៅថ្ងៃទី24ខែតុលាក៏ប៉ុន្តែទោះជាយ៉ាងនេះក្តីអ្នកភូមិប្រាប់ថាពួកគាត់រងការចោទថានាំគ្នាទៅរស់នៅលើដីបឹងតាមោកដែលជាដីសាធារណៈរបស់រដ្ឋទើបអាជ្ញាធរមិនព្រមចេញប្លង់ឲ្យបែបនេះលោកស្រីផុនសុខុមអះអាងទៀតថាដីដែលអ្នកភូមិរស់នៅនេះស្ថិតនៅក្រៅផែនទីអនុក្រឹត្យស្តីពីការកំណត់ផ្ទៃបឹងតាមោកអ្នកភូមិក៏បានរស់នៅក្នុងតំបន់នេះតាំងតែពីអំឡុងឆ្នាំ1990មកម្ល៉េះ
កាលនោះអ្នកភូមិនាំគ្នាធ្វើស្រែនៅខែប្រាំងហើយខែវស្សាពួកគាត់ដាំឈូកបេះត្រកួនដកផលិតនិងនេសាទត្រីសប្តាហ៍ពលរដ្ឋរស់នៅជុំវិញបឹងតមោកមិនអាចអាស្រ័យផលពីបឹងនេះបានដូចមុនទៀតទេតែពលនឹងការតវ៉ារបស់អ្នកភូមិសំរោងត្បូងនៅថ្ងៃទី23និងថ្ងៃទី24ខែតុលានេះមន្ត្រីអង្គការសង្គមស៊ីវិលបានចុះឃ្លាំមើលការតវ៉ាជំរុញឲ្យអាជ្ញាធរទទួលយកសំណើរបស់អ្នកភូមិឲ្យដោះស្រាយវាឲ្យបានលឿនប្រធានគម្រោងសិទ្ធិលំនៅឋាននិងស្រាវជ្រាវនៃអង្គការសមាគមធាងថ្នោតលោកសៀងមួយឡៃស្វាគមន៍ចំពោះការរកដំណោះស្រាយនៅថ្នាក់សាលាក្រុងលោកជឿជាក់ថាអាជ្ញាធរក្រុងភ្នំពេញអាចដោះស្រាយបញ្ហាដីរបស់អ្នកភូមិសំរោងក្រោមបានយ៉ាងងាយតាមរយៈការសិក្សានិងផ្ទៀងផ្ទាត់ប្លង់ផែនទីកំណត់ផ្ទៃបឹងតមោកជាមួយនឹងដីលំនៅឋានជាក់ស្ដែងរបស់អ្នកភូមិខ្ញុំគិតថាអាជ្ញាធរគួរតែពិចារណាដោយសិក្សាឲ្យបានស៊ីជម្រៅថែមទៀតទៅលើទីតាំងដីសហគមន៍ថាពិតជានៅក្នុងដីសាធារណៈរបស់រដ្ឋនៅក្នុងភូមិទួលបឹងហ្នឹងឬក៏អត់តែបើអត់ទេអាហ្នឹងគាត់គួរតែពិចារណាលើការផ្ដល់កម្មសិទ្ធិឲ្យប្រជាពលរដ្ឋទៅព្រោះបើសិនជាយើងហាមឃាត់ដោយផ្អែកលើហេតុផលមួយដែលយើងគិតថាវាមិនត្រឹមត្រូវណាអាហ្នឹងវានាំឲ្យមានការចាត់ប្រកាន់ប្រជាពលរដ្ឋខុសទំនងហើយវាអាចធ្វើឲ្យប៉ះពាល់ទៅដល់សិទ្ធិសេរីភាពក្នុងការកាន់កាប់ឬក៏សិទ្ធិមានលំនៅឋានពលរដ្ឋទាំងដែររដ្ឋាភិបាលធ្លាប់ចេញអនុក្រឹត្យកំណត់ផ្ទៃបឹងតមោកឬក៏បឹងទំនប់កប់ស្រូវមានទំហំសរុបជាង 3,000 ហិកតាជាទ្រព្យសម្បត្តិសាធារណៈរដ្ឋរបស់រដ្ឋបឹងនេះបានដើរតួនាទីជាអាងស្តុកទឹកស្អុយធំបំផុតនៅរាជធានីភ្នំពេញក្រោយពេលដែលបឹងធំៗនៅក្នុងក្រុងត្រូវបានលុបដោយផ្នែកឬត្រូវបានលុបទាំងស្រុងក្រោមគម្រោងអភិវឌ្ឍន៍នានាក៏ប៉ុន្តែរយៈពេល4ឆ្នាំចុងក្រោយនេះរដ្ឋាភិបាលបានបង្កើនល្បឿននៃការចាក់ដីលុបបឹងតមោកតាមរយៈការកាត់ផ្ទៃបឹងឲ្យក្រុមហ៊ុនឯកជនឲ្យបុគ្គលផ្ទាល់ជាឈ្មួញឬក៏ជាកូនរបស់មន្ត្រីរដ្ឋាភិបាលការសាងសង់អគាររដ្ឋនិងគម្រោងសាងសង់ឧស្សាហកម្មសាធារណៈជាដើមដែលធ្វើឲ្យអ្នកខ្លាំមើលសង្គមព្រួយបារម្ភពីផលប៉ះពាល់ដល់បរិស្ថានមន្ត្រីជាមួយគ្នានេះអ្នកភូមិសំរោងត្បូងព្រមមានថាប្រសិនបើអាជ្ញាធរនឹងមិនព្រមផ្ដល់ប្លង់កម្មសិទ្ធិដីធ្លីឲ្យពួកគាត់ទេពួកគាត់នឹងប្រមូលផ្ដុំគ្នាតវ៉ាសាជាថ្មីបន្តទៅទៀតខ្ញុំបាទមុងណារ៉េតវិទ្យុអាស៊ីសេរីប្រធានាទី Washington ចាលូននាងកញ្ញាជាទីមេត្រីចាលូននាងកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញប្រធានាទី Washington សហរដ្ឋអាមេរិកចាសសេចក្តីរាយការណ៍តកតនឹងការបង្ក្រាបការតវ៉ារបស់ក្រុមស្ត្រីអេនេះវិញជាអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លើកឡើងថាការប្រើហិង្សាលើក្រុមស្ត្រីថ្ងៃសុក្រពីសំណាក់ក្រុមសន្តិសុខនៅខាងមុខស្ថានទូតបារាំងនៅកម្ពុជាកាលពីថ្ងៃទី22ខែតុលានោះគឺជាការធ្វើឡើងផ្ទុយពីបញ្ញត្តិសិទ្ធិមនុស្សនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីចាត់ទោះជាយ៉ាងណាមន្ត្រីរដ្ឋាភិបាលថាការរិះគន់រដ្ឋាភិបាលអំពីស្ថានភាពប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនេះគឺជាការរំលោភបំពានអធិបតេយ្យភាពដែលមិនយល់ពីស្ថានភាពជាក់ស្ដែងនៅកម្ពុជាតែប៉ុណ្ណោះចាសសូមស្ដាប់សេចក្តីរាយការណ៍នេះរបស់អ្នកស្រីម៉ៅសុធានីប្រធានាទី Washingtonនាយករងអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ប្រចាំតំបន់អាស៊ីលោក Phil Robertson បានបង្ហោះសារលើ Facebook នៅថ្ងៃទី23ខែតុលាថាការតវ៉ាដោយសន្តិវិធីរបស់សមាជិកគ្រួសារអ្នកជាប់ឃុំគណបកប្រឆាំងគឺជាសកម្មភាពជាក់លាក់មួយដែលត្រូវបានការពារដោយបញ្ញត្តិសិទ្ធិមនុស្សនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសប៉ុន្តែបច្ចុប្បន្នរដ្ឋាភិបាលលោកហ៊ុនសែនមិនបានធានាអ្វីនោះទេលោកសួរថាតើរដ្ឋាភិបាលកម្ពុជាខ្លាចអ្វីដែលពួកគេមិនអនុញ្ញាតឲ្យក្រុមអ្នកតវ៉ាដោយអហិង្សាចំនួន20នាក់កាន់បដានៅតាមចិញ្ចើមផ្លូវលោកមើលឃើញថាសេរីភាពស៊ីវិលនិងនយោបាយជាមូលដ្ឋានកំពុងរងគ្រោះនៅទូទាំងប្រទេសហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានកាត់បន្ថយស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដោយយល់ឃើញថាបង្កើតកម្ពុជាឡើងដែលមិនប្រកាន់លទ្ធិប្រជាធិបតេយ្យឬក៏ការគោរពសិទ្ធិមនុស្សចាកការលើកឡើងនេះធ្វើឡើងនៅបន្ទាប់ពីក្រុមស្ត្រីថ្ងៃសុខជាង20នាក់បានលើកបដានិងដាក់ញត្តិទៅស្ថានទូតបារាំងប្រចាំកម្ពុជាកាលពីថ្ងៃទី22ខែតុលាដើម្បីសុំឲ្យរដ្ឋាភិបាលបារាំងជំរុញទៅរបបលោកហ៊ុនសែនអនុវត្តឲ្យបានពេញលេញនៅស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងដោះលែងអ្នកទោសនយោបាយនិងសង្គមដែលកំពុងជាប់ពន្ធនាគារប៉ុន្តែពួកគេត្រូវបានក្រុមសន្តិសុខខណ្ឌដូនពេញដែលមានចំនួនលើសលប់ប្រើអំពើហិង្សាបណ្តាលឲ្យស្ត្រី3នាក់រងរបួសធ្ងន់និងមួយចំនួនទៀតរងរបួសស្រាលចាឆ្លើយតបរឿងនេះអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកតាអូនថ្លែងប្រាប់វិទ្យុអសីស្រីថាអង្គការអន្តរជាតិនិងប្រទេសមួយចំនួនដែលរិះគន់រដ្ឋាភិបាលអំពីស្ថានភាពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សគឺជាការរំលោភបំពានអធិបតេយ្យភាពដោយមិនយល់ពីស្ថានភាពជាក់ស្ដែងនៅកម្ពុជាជាលោកអះអង្គការខ្លឹមសារនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបានបញ្ចូលទៅក្នុងរដ្ឋធម្មនុញ្ញរួចហើយ
លោកក៏បានបញ្ជាក់ថាកន្លងមកក្រុមស្ត្រីថ្ងៃសុខដែលចេញដាក់ញត្តិនិងតវ៉ាទាំងនោះគឺមិនយល់ពីកាតព្វកិច្ចនៃការប្រើប្រាស់ស្ត្រីភាពដែលធ្វើឲ្យរំលោភបំពានច្បាប់ចំណែកឯហិង្សាដែលបង្កឡើងដោយក្រុមសន្តិសុខវិញលោកកតាអូនលើកទឹកចិត្តឲ្យស្ត្រីថ្ងៃសុខដាក់ពាក្យប្តឹងដល់អ្នកដែលប្រាអំពើហិង្សាទៅស្ថាប័នមានសមត្ថកិច្ចដើម្បីស្វែងរកយុត្តិធម៌ការដែលយើងសម្លឹងមើលពីខាងក្រៅដែលយើងមិនបានពិនិត្យមើលទស្សនវិជ្ជាស្ដែងនៅអង្គហេតុនៃសកម្មភាពតែយើងគិតតែពីទស្សនវិជ្ជានៃសិទ្ធិមនុស្សយើងមិនបានគិតអំពីសកម្មភាពដែលពាក់ព័ន្ធបើនោះជាការយល់ខុសទាំងស្រុងអញ្ចឹងហើយនៅកម្ពុជាយើងនិយាយគ្នាច្បាស់អំពីទស្សនវិជ្ជាសិទ្ធិមនុស្សនិងសកម្មភាពទង្វើរបស់មនុស្សក្នុងការប្រើប្រាស់សិទ្ធិចំពោះមុខច្បាប់ទោះជាយ៉ាងណាក្រមស្ត្រីថ្ងៃសុខច្រានចោលចំពោះការលើកឡើងរបស់មន្ត្រីរដ្ឋាភិបាលថាសកម្មភាពពួកគាត់កន្លងមកគឺធ្វើឡើងដោយសន្តិវិធីនិងស្របតាមច្បាប់ដែលធានាដល់រដ្ឋធម្មនុញ្ញនិងស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចាស្ត្រីរងគ្រោះទាំងនោះមិនដាក់ពាក្យបណ្ដឹងករណីហិង្សានេះនោះទេពីព្រោះពួកគាត់មិនជឿទៅលើការអនុវត្តច្បាប់របស់អាជ្ញាធរនោះឡើយជាអ្នកស្រីខុំស្រីលក្ខកូនស្រីសកម្មជនបពប្រឆាំងនៅខេត្តកណ្ដាលអ្នកស្រីយ៉យស្រីមុំឲ្យដឹងថាលោកស្រីដេកឈឺចាប់មុខរបួសដោយសារតែក្រុមសន្តិសុខខណ្ឌដូនពេញជាច្រើនអ្នកបានប្រាប់ពើហិង្សាដោយរុញច្រានទាត់ចំកណ្ដាលមុខនិងដាល់មុខបណ្ដាលោកស្រីបែកមាត់និងហើមមុខធ្ងន់ធ្ងរលោកស្រីឲ្យដឹងទៀតថាក្រុមសន្តិសុខដែលជាបរិសុទ្ធបានបន្លំបៀតបៀនរាងកាយរបស់ស្ត្រីភេទរួមទាំងប្រើពាក្យសម្ដីគំរាមកំហែងនិងមាក់ងាយទៀតផងលោកស្រីសោកស្ដាយការដែលអាជ្ញាធរតាមរារាំងនឹងប្រាំអំពើហិង្សាលើស្ត្រីទុនខ្សោយហើយលោកស្រីចាត់ទុកអំពើហិង្សាពីសំណាក់សន្តិសុខនេះគឺជាអំពើរំលោភបំពានលើស្ត្រីធ្ងន់ធ្ងរដែលមិនអាចទទួលយកបានចាទោះជាយ៉ាងណាលោកស្រីបដិញ្ញាចិត្តបន្តចេញតវ៉ាដោយសន្តិវិធីបើទោះបីជារងការបង្ក្រាបពីអាជ្ញាធរក៏ដោយខ្ញុំមានតដៃ2និងកដាស់រូបថតរបស់ម្ដាយខ្ញុំទេតែគាត់មកវិញប្រើកម្លាំងបាយរុញច្រានក្តិចមូលនិយាយចាំឲ្យតែគាត់ប្រឡំបានកន្លែងណាគាត់ប្រឡំកន្លែងហ្នឹងដែលលើកគាត់បោះបោកវាយធ្វើបាបគ្រប់បែបយ៉ាងហើយនៅមិនទាន់មានពលលើយុត្តិធម៌ទេរហូតដល់សប្ដាហ៍ថ្ងៃនេះសម្រាប់ខ្ញុំអស់ជំនឿទាំងស្រុងជាករណីតាមយាយីនៅអំពើហង្សាពីសំណាក់អាជ្ញាធរនិងក្រមសន្តិសុខលើក្រមស្ត្រីថ្ងៃសុខនេះគឺមិនមែនកើតឡើងតែម្ដងនោះទេសង្គមស៊ីវិលចាត់ទុកការបង្ក្រាបនិងការគំរាមកំហែងលើស្ត្រីថ្ងៃសុខតែបានដាក់ញត្តិដោយសន្តិវិធីនេះថាជាការរំលោភបំពានច្បាប់និងសិទ្ធិមនុស្សធ្ងន់ធ្ងរដែលផ្ទុយពីស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចាពួកគេជំរុញអរដ្ឋាភិបាលអប់រំអាជ្ញាធរទាំងនោះអំពីទួលនីតិរបស់ខ្លួនដោយផ្អែកលើក្រមសីលធម៌និងច្បាប់ដើម្បីជៀសវាងការប្រព្រឹត្តអំពើហិង្សាលើស្ត្រីចាលើពីនេះអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិអំពាវនាវឲ្យរបបលោកហ៊ុនសែនត្រូវតែបញ្ចប់អំពើហិង្សាលើគ្រួសារអ្នកជាប់ឃុំដែលតវ៉ាដោយសន្តិវិធីនិងគោរពសិទ្ធិសេរីភាពបញ្ចេញមតិហើយនឹងការជួបជុំចាននាងខ្ញុំមកសុធានីវិទ្យុអាស៊ីស្រីប្រធានី Washington ចលនានេះជាទីមេត្រីនៅក្នុងរឿងនេះដែរចាក្រុមអង្គការសង្គមស៊ីវិលនិងតំណាងប្រទេសជាម្ចាស់ហត្ថលេខីមួយចំនួនលើកឡើងថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅតែមានសុពលភាពនិងជំរុញរដ្ឋាភិបាលលោកហ៊ុនសែនគោរពនិងអនុវត្តតាមស្មារតីនៃកិច្ចព្រមព្រៀងជាអន្តរជាតិមួយនេះឲ្យបានល្អត្រឹមត្រូវចាការជំរុញបែបនេះធ្វើឡើងនៅក្នុងឱកាសដែលក្រុមអង្គការសង្គមស៊ីវិលជិត30ស្ថាប័នរួមគ្នាប្រារព្ធខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីកាលពីថ្ងៃទី23ខែតុលាម្សិលមិញដោយមានការចូលរួមពីតំណាងស្ថានទូតនៃប្រទេសម្ចាស់ហត្ថលេខីចំនួន4ផងដែរចាភិគីរដ្ឋាភិបាលក៏បានប្រារព្ធខួប30ឆ្នាំនេះនៅក្នុងទ្រង់ទ្រាយធំដែរប៉ុន្តែបានលើកសរសើរពីសមិទ្ធផលនិងនយោបាយឈ្នះឈ្នះរបស់លោកហ៊ុនសែនច្រើនជាងឲ្យតម្លៃទៅលើកិច្ចព្រមព្រៀងនេះចាសូមស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីខែសុណងអំពីរឿងនេះក្រុមអង្គការសង្គមស៊ីវិលនិងតំណាងប្រទេសហត្ថលេខីចំនួន4រួមមានសហរដ្ឋអាមេរិកបារាំងអង់គ្លេសនិងជប៉ុននៅតែឲ្យតម្លៃនឹងទាមទាររដ្ឋាភិបាលអនុវត្តឲ្យបានពេញលេញនៅកិច្ចព្រមព្រៀងជាប្រវត្តិសាស្ត្រមួយនេះជាឬគល់នាំឲ្យកម្ពុជាមានសន្តិភាពលទ្ធិប្រជាធិបតេយ្យការផ្សះផ្សាជាតិនិងការរីកចម្រើនឯអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោក Patrick Murphy ថ្លែងសារជាវីដេអូថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះបានជួយប្រែក្លាយកម្ពុជាពីប្រទេសដែលដាច់ដោចដោយសារសង្គ្រាមទៅជាប្រទេសដែលមានដំណើរការអភិវឌ្ឍល្អចាក់គ្រឹះសន្តិភាពនិងស្ថិរភាពមកដល់សព្វថ្ងៃនេះ
លោកបន្តថាខួប30ឆ្នាំនេះគឺជាឱកាសមួយសម្រាប់អបអរសមិទ្ធផលទាំងនោះនិងជាឱកាសសម្រាប់ធ្វើការឆ្លុះបញ្ចាំងលើចំណុចខ្វះខាតផងដែរលោកបន្ថែមទៀតថាកិច្ចព្រមព្រៀងនេះបាននាំកម្ពុជាឲ្យទៅបង្កើតរដ្ឋធម្មនុញ្ញមួយតែសក្តីប្រាថ្នាជាច្រើនរបស់ប្រជាជនកម្ពុជានៅតែមិនទាន់សម្រេចបាននោះទេដូចជាលទ្ធិប្រជាធិបតេយ្យពិតប្រាកដនិងសិទ្ធិសេរីភាពពេញលេញជាដើមឯអគ្គរដ្ឋទូតសហរដ្ឋអាមេរិករូបនេះបញ្ជាក់ថាសហរដ្ឋអាមេរិកបដិញ្ញាចិត្តជាថ្មីក្នុងការជួយសម្រេចបាននូវគោលការណ៍នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងលើកទឹកចិត្តដល់ប្រទេសហត្ថលេខីទាំងអស់ដោយរួមទាំងប្រទេសកម្ពុជាផងឲ្យធ្វើដូចគ្នានេះដែរលោកគូបញ្ជាក់ចុងក្រោយថាអាមេរិកនៅតែជាដៃគូនិងជាមិត្តរឹងមាំរបស់ប្រជាជនកម្ពុជាជាមួយគ្នានេះឯកអគ្គរដ្ឋទូតអង់គ្លេសអ្នកស្រីធីណារ៉េតហ្សូបានលើកឡើងថាខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺជាឱកាសសម្រាប់ប្រទេសហត្ថលេខីទាំងអស់ដើម្បីឆ្លុះបញ្ចាំងនិងពិចារណាអំពីប្រទេសកម្ពុជាក្នុងពេលបច្ចុប្បន្ននេះអ្នកស្រីលើកឡើងថាកិច្ចព្រមព្រៀងនេះបានដើរតួនាទីយ៉ាងសំខាន់ក្នុងការនាំមកនូវសន្តិភាពនិងស្ថិរភាពដល់កម្ពុជាអ្នកស្រីលើកទឹកចិត្តឲ្យរដ្ឋាភិបាលកម្ពុជាពង្រឹងនូវមហិច្ឆតារបស់កិច្ចព្រមព្រៀងនិងរដ្ឋធម្មនុញ្ញកម្ពុជាដើម្បីធានាបានថាប្រជាជនកម្ពុជាមានសិទ្ធិកំណត់អនាគតនយោបាយរបស់ខ្លួនក្នុងពិធីរំលឹកខួប30ឆ្នាំដែលរៀបចំនៅទីស្នាក់ការអង្គការមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍ហៅកាត់ថា CLEC មន្ត្រីអង្គការសង្គមស៊ីវិលនិងក្រុមអ្នកវិភាគឯករាជ្យបានលើកឡើងអំពីប្រវត្តិនិងខ្លឹមសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីព្រមទាំងការអនុវត្តរបស់រដ្ឋាភិបាលនាពេលកន្លងមកចំណែកតំណាងកម្មករកសិករនិងយុវជនវិញពួកគេក៏បានឡើងបញ្ចេញមតិអំពីស្ថានភាពអាក្រក់អាក្រក់ដែលពួកគេបានជួបប្រទះដោយជាការបំបិតសិទ្ធិសេរីភាពជាមូលដ្ឋានការរំលោភសិទ្ធិដីធ្លីនិងសិទ្ធិការងារជាដើមប្រធានក្រុមអ្នកច្បាប់អមរិនលោកមេធាវីសុកសំអឿនមានប្រសាសន៍ថាទោះបីរដ្ឋាភិបាលអះអាងថាកិច្ចព្រមព្រៀងជាអន្តរជាតិនេះផុតសុពលភាពដោយជំនួសមកវិញនៅរដ្ឋធម្មនុញ្ញឆ្នាំ1993ក្តីក៏លោកសង្កេតឃើញថារដ្ឋាភិបាលមិនទាន់បានអនុវត្តឲ្យស្របតាមរដ្ឋធម្មនុញ្ញពេញលេញនោះដែរលោកបន្តថាសប្តាហ៍នេះរដ្ឋាភិបាលបានបង្កើតច្បាប់ផ្សេងផ្សេងដែលផ្ទុយពីស្មារតីដើមចមនៃរដ្ឋធម្មនុញ្ញធ្វើឲ្យប៉ះពាល់ដល់ដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាសូមធ្វើអនុសាសន៍គឺថាសូមធ្វើឲ្យតែស្មារតីរដ្ឋធម្មនុញ្ញឆ្នាំ1993នេះអនុវត្តតាមទៅគឺបានហើយរដ្ឋធម្មនុញ្ញកំណត់ឲ្យរដ្ឋនឹងធានាសិទ្ធិសេរីភាពប្រជាពលរដ្ឋក៏ប៉ុន្តែយើងសប្តាហ៍សេរីភាពបញ្ចេញមតិគឺធ្លាក់ចិត្ត0ហើយយើងអាចនិយាយតាមស្កាសាលាជាងតិចតួចមែនក៏ប៉ុន្តែនិយាយមិនត្រូវក៏អត់ល្អដែរសិទ្ធិដែលធ្វើបាតកម្មហ្នឹងមិនមែនជាសេរីភាពទេជាសិទ្ធិការបញ្ចេញមតិគ្រាន់តែជាសេរីភាពទេក៏ប៉ុន្តែដល់បាតកម្មគឺជាសិទ្ធិក៏ប៉ុន្តែយើងអត់អាចធ្វើបានទេតែធ្វើបានអាចខ្លាចទៅជាអ្នកប្រឆាំងខ្លាចទៅជាមានទោសបាត់យុះយងបាត់អីអញ្ចឹងដល់អញ្ចឹងទៅសេរីភាពពីរហ្នឹងគឺសូន្យអត់សេរីភាពបញ្ចេញមតិអត់សិទ្ធិធ្វើបាតកម្មទេគឺប្រទេសយើងមិនមែនជាលទ្ធិប្រជាធិបតេយ្យទេទន្ទឹមគ្នានេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតមីនីថ្លែងថាស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅតែរស់រវើកហើយប្រជាពលរដ្ឋទាំងក្នុងស្រុកនិងក្រៅស្រុកក៏ចាប់ផ្ដើមចូលរួមអបអរខួប30ឆ្នាំនេះនិងជជែកពិភាក្សាគ្នាយ៉ាងផុសផុលទាំងក្នុងចំណោមភាគីរដ្ឋាភិបាលលោកយល់ថាប្រសិនបើប្រជាពលរដ្ឋខ្មែរនិងគណៈបកនយោបាយផ្សេងផ្សេងកំពុងផ្អែកតែលើសហគមន៍អន្តរជាតិហើយងាកមករួមគ្នាទៀមទាននោះគឺនឹងអាចធ្វើឲ្យមានការគោរពនិងអនុវត្តពេញលេញតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឡើងវិញការប្រជុំថ្ងៃនេះក៏ជាផ្នែកមួយនៃសកម្មភាពនៃការចាប់ផ្ដើមរបស់យើងដែរក៏ប៉ុន្តែយើងក៏ទទួលស្គាល់បានថាយើងមិនអាចដើរស្រែកពេញប្រទេសពេញស្រុកបានទេវាត្រូវតែមានយន្តការណាមួយដែលត្រូវរៀបចំឡើងចាប់ផ្ដើមធ្វើការតំណាក់តំណងជាមួយនឹងអន្តរជាតិជាមួយនឹងប្រទេសហត្ថលេខីដើម្បីឲ្យអន្តរជាតិហើយនឹងអ្នកនយោបាយខ្មែររួមទាំងរដ្ឋាភិបាលខ្មែរវិញគឺចាប់ផ្ដើមពិនិត្យមើលរឿងឡើងវិញទី2ខ្ញុំគិតថាគណៈបកនយោបាយដែលមិនមែនជាគណៈបកកាន់អំណាចក៏ត្រូវតែមានទួលនីតិណាមួយដើម្បីរួមគ្នាគិតលើករឿងកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះឡើងដែរតើតោងទៅនឹងខួប30ឆ្នាំរដ្ឋាភិបាលលោកហ៊ុនសែនក៏បានធ្វើពិធីអបអរទ្រង់ទ្រាយធំដែរនៅទីស្តីការគណៈរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកប្រាក់សុខុនថ្លែងក្នុងពិធីនោះថាមានតែលោកហ៊ុនសែនម្នាក់គត់ដែលជាអ្នកជំរុញឱ្យមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះប៉ុន្តែលោកហាក់មិនផ្ដល់តម្លៃដល់កិច្ចព្រមព្រៀងនេះប៉ុន្មានទេ
លោកអះអាងថានយោបាយឈ្នះឈ្នះរបស់លោកហ៊ុនសែនទៅវិញទេដែលបានបញ្ចប់សង្គ្រាមស៊ីវិលទាំងស្រុងនៅឆ្នាំ1998ហើយកម្ពុជាស្គាល់សន្តិភាពពេញលេញមានការបង្រួបបង្រួមជាតិនឹងសបោសបាយរហូតមកដល់សប្តាហ៍នេះប្រទេសធំនិងតូចឯងមានប្រវត្តិសាស្ត្រវប្បធម៌ប្រពៃណីរបៀបរបបរស់នៅនិងការរៀបចំនយោបាយខុសៗគ្នាទីនេះមួយនេះមួយមិនគួរត្រូវបានបង្អាក់ដំណើរដោយសារតែការដាក់ទណ្ឌកម្មជាឯកតោភាគីការហាមឃាត់ឬវិធានការបង្ខិតបង្ខំផ្នែកសេដ្ឋកិច្ចផ្សេងទៀតដែលរលោភបំពានលើច្បាប់អន្តរជាតិក្នុងគោលការណ៍ដែលមានចែងក្នុងធម្មនុញ្ញនៃអង្គការសហជាតិនោះឡើយទោះជាយ៉ាងណាឯកអគ្គរដ្ឋទូតជប៉ុនប្រចាំប្រទេសកម្ពុជាលោក Masahiro Mikami ដែលតំណាងឲ្យអង្គទូតនឹងប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបានថ្លែងនៅចំពោះមុខលោកប្រាក់សុខុនតាមរយៈអ្នកបកប្រែថាចំណុចមួយចំនួនដែលចែងក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅមិនទាន់ផុតរលត់នោះទេលោកសង្ឃឹមថាកម្ពុជានឹងអាចស្វែងរកវិធីសាស្ត្រផ្ទាល់ខ្លួនដើម្បីសម្រេចបាននូវគោលការណ៍នានាដែលមានចែងក្នុងរដ្ឋធម្មនុញ្ញនិងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបានបង្កើតមូលដ្ឋានដ៏រឹងមាំមួយដើម្បីកសាងអនាគតប្រទេសកម្ពុជាវាជាការពិតដែលថាផ្នែកខ្លះនៃកិច្ចព្រមព្រៀងសន្តិភាពមានលក្ខណៈអន្តរកាលហើយបានបំពេញគោលបំណងប្រវត្តិសាស្ត្ររបស់ខ្លួនជាយូរមកហើយឧទាហរណ៍ដូចជាការរៀបចំនិងបង្កើតអន្តរកម្មនិងការបោះឆ្នោតលើកដំបូងយ៉ាងណាក្តីវាជាការពិតផងដែរដែលផ្នែកខ្លះទៀតមិនបានបាត់បង់តម្លៃរបស់វានោះទេហើយបន្តមានភាពពាក់ព័ន្ធរហូតមកទល់សព្វថ្ងៃខ្ញុំជឿជាក់ថាផ្នែកទាំងនោះគឺនៅរួមគ្នាជាមួយនឹងរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាហើយផ្នែកទាំងនោះគឺជាឯកសាររស់ដែលនឹងនៅតែបន្តដឹកនាំកម្ពុជាឲ្យក្លាយជាកោះសន្តិភាពដែលខ្ញុំសូមដកស្រង់ចេញពីរដ្ឋធម្មនុញ្ញនៃរាជាណាចក្រកម្ពុជាកោះសន្តិភាពផ្អែកលើប្រជាធិបតេយ្យសេរីពហុបកធានាសិទ្ធិមនុស្សក្នុងឱកាសនេះដែរប្រធានគណៈបកសង្គ្រោះជាតិលោកកំសុខាបានបង្ហោះសារនៅលើ Facebook ថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារឆ្នាំ1991មិនមែនសម្រាប់តែភាគីខ្មែរណាមួយទេតែសម្រាប់ប្រជាជាតិខ្មែរទាំងមូលលោកយល់ថាការផ្ដល់តម្លៃដោយគោរពនិងអនុវត្តនូវស្មារតីនៃកិច្ចព្រមព្រៀងនេះគឺប្រទេសកម្ពុជានិងប្រជាពលរដ្ឋខ្មែរអាចទាញយកផលប្រយោជន៍ជាច្រើនពីកិច្ចព្រមព្រៀងនេះជាពិសេសកិច្ចព្រមព្រៀងនេះអាចជួយធានាការពារនូវអធិបតេយ្យភាពឯករាជ្យបូរណភាពទឹកដីនិងដំណើរការប្រជាធិបតេយ្យសេរីពហុបកទៀតផងគណៈបកប្រឆាំងមន្ត្រីអង្គការសង្គមស៊ីវិលនិងអ្នកជំនាញអះអាងដូចគ្នាថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅតែមានសុពលភាពហើយការដែលលោកហ៊ុនសែនចង់លុបបំបាត់កិច្ចព្រមព្រៀងនេះព្រោះលោកកំពុងដឹកនាំប្រទេសទៅរករបបផ្ដាច់ការផ្ទុយពីអ្វីដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងនេះចា៎នាងខ្ញុំខែសុណង What you are Siri រាជការភិរដ្ឋនី Washingtonចា៎លោករនីងកញ្ញាប្រិមិត្តជាទីមេត្រីចា៎តាក់ទងនឹងការប្រពខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះចា៎នាងខ្ញុំបានភ្ជាប់ទូរស័ព្ទទៅប្រធានសមាគមការពារសិទ្ធិមនុស្សលោកអាត6គឺលោកនីសុខាចា៎ដើម្បីឲ្យលោកបានមកជជែកនៅក្នុងកម្មវិធីផ្សាយរបស់យើងនៅយប់នេះតែយើងនឹងជជែកអំពីលទ្ធផលនៃការប្រពខួបនេះតាំងពីខាងផ្នែកអង្គការសង្គមស៊ីវិលទាំងខាងផ្នែកប្រជាពលរដ្ឋហើយនិងគណៈបកប្រឆាំងរួមទាំងខាងគណៈបកកណ្ដាលអំណាចផងចា៎បានឃើញលោកនីសុខាហើយចា៎ជំរាបសួរលោកនីសុខាពីចម្ងាយចា៎បាទបាទជំរាបសួរបាទចា៎លោកនេះសុខាតើលោកសង្កេតឃើញយ៉ាងណាទៅជាទូទៅចំពោះការប្រពខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅឆ្នាំនេះចា៎បាទជាការបកសម្គាល់របស់ខ្ញុំនៅក្នុងការប្រពទិវានៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅក្នុងឆ្នាំនេះបើយើងធ្វើការប្រៀបធៀបជាមួយនឹងឆ្នាំកន្លងទៅយើងឃើញថាឆ្នាំនេះប្រជាពលរដ្ឋហាក់បីដូចជាមានការចូលរួមក៏ដូចជាមានការចាប់អារម្មណ៍កាន់តែកើនឡើងមានន័យថាកាន់តែខ្លាំងឡើងអំពីថ្ងៃនៃចងចាំនៃការប្រតិភិសន្តិភាពទីក្រុងប៉ារីសនេះពីព្រោះថាយើងពិនិត្យឃើញថាទស្សនវិជ្ជាជាទូទៅយើងឃើញថានៅថ្ងៃនេះរយៈពេលក្នុងប្រមាណថ្ងៃនេះឃើញថាមានការប្រពៃទានមានច្រើនកន្លែងបាទមិនមែនតែនៅក្នុងប្រទេសកម្ពុជាទេបាទសូម្បីតែយើងឃើញថាមានក្រុមច្រើនក៏ថាមានតែក្រុមនៅក្នុងស្រុកដូចជាក្រុមនៅខាងក្រៅស្រុកហើយយើងក៏ឃើញមានខាងរដ្ឋាភិបាលក៏មានរាជបណ្ឌិតស្ទីរដ្ឋាភិបាលក៏មានការប្រពៃនៅទីហ៊ាននោះដែរបាទហើយនេះជាការកត់សម្គាល់របស់ខ្ញុំយើងឃើញថា
្វីត្បិតតែយើងនៅតែមានទស្សនៈខ្លះថាស្មារតីនឹងបានស្លាប់ឬក៏បានផុតរលត់ទៅហើយទៅអីក៏ប៉ុន្តែយើងឃើញសកម្មភាពជាក់ស្ដែងនៃការចូលរួមក្នុងការប្រមូលនៃទីយុទ្ធហ្នឹងគឺថានៅតែមានការផុសផុលដដែលហើយឆ្នាំនេះបើយើងគិតទៅនឹងឆ្នាំមុនហាក់បីដូចជាមានការផុសផុលជាងឆ្នាំមុនទៅទៀតបាទពីព្រោះថាយើងឃើញមានឆ្នាំមុនមានតិចក្រុមប៉ុន្តែឆ្នាំនេះយើងសង្កេតឃើញមានច្រើនក្រុមហើយទីទីទៀតយើងឃើញថាថ្មីថ្មីនេះខាងរដ្ឋាភិបាលក៏បានចេញចរាចរណ៍មួយឲ្យប្រើប្រាស់នៅក្តារប្រាក់3 10,000 រៀលហើយដែលនៅក្នុងនៃមួយនោះថាដើម្បីរំលឹកនៅអនុស្សាវរីយ៍ដែល30ឆ្នាំមុនមានន័យថាបើយើងគិតពីកិច្ចព្រមព្រៀងប៉ារីគឺវាមានរយៈពេលទៅមកដល់ពេលនេះគឺវា30ឆ្នាំហើយដូច្នេះមិនខុសពីអ្វីដែលរដ្ឋាភិបាលហាក់បីដូចជាបានធ្វើការរំលឹកទៅដល់អ្វីដែលជាស្មារតីនៃកិច្ចព្រមព្រៀងក្រុងប៉ារីតាំងពី30ឆ្នាំមុនបាទហើយនៅងាកមកមើលនៅក្នុងទិដ្ឋភាពនៃការរៀបចំកិច្ចព្រមព្រៀងប្រតិភិយាទឹកក្រុមព្រៀងសន្តិភាពក្រុងប៉ារីកាលពីថ្ងៃទី23ដុល្លារដោយក្រុមអង្គការសង្គមស៊ីវិលយើងវិញគឺថានៅក្នុងនោះយើងឆ្នាំមុនក៏យើងបានធ្វើដែរក៏ប៉ុន្តែឆ្នាំមុនហាក់បីដូចជាខ្ញុំមើលឃើញតកតោទៅនឹងបញ្ហាសន្តិសុខហាក់បីដូចជាមានបញ្ហាចម្អៀតចម្អល់ជាងឆ្នាំនេះពីព្រោះថាឆ្នាំមុនយើងបានទៅបកកន្លែងទីច្រើនក៏ប៉ុន្តែត្រូវបានលើកពីទាំងអស់លើកទៅទីតាំងលើកទាំងអស់ធ្វើឲ្យយើងមានការលំបាកប៉ុន្តែឆ្នាំនេះប៉ុន្តែខ្ញុំថាដោយសារតែស្ថានភាពកូវីដយើងមិនអាចទៅធ្វើនៅខាងក្រៅបានគឺយើងយកទីស្នាក់ការរបស់អង្គការក្លេបដើម្បីប្រពៃទីវាឡើងហើយយើងក៏មានអង្គការសង្គមស៊ីវិលដែលជាតំណាងអង្គការទាំងអស់ដែលចូលរួមក្នុងការប្រពៃទីវានេះរហូតដល់30ផ្លាយអង្គការដែលមានវត្តមានជាអ្នកជួយរៀបចំហើយក្នុងនោះក៏យើងឃើញមានការចូលរួមរបស់ប្រជាពលរដ្ឋដែលតាមដោយសារតែយើងក្នុងស្ថានភាពនេះគឺយើងធ្វើតាមរយៈអនឡាញប៉ុន្តែនៅក្នុងសាលហ្នឹងក៏យើងមានអ្នកចូលរួមដែលជាតំណាងអង្គការតំណាងទូតតំណាងអីហ្នឹងក៏ថាមានប្រហែលជា30អ្នកដែរហើយនៅពិសេសគឺប្រជាពលរដ្ឋមានប្រហែលជាជាង400អ្នកដែលបានកំពុងតែតាមដានស្ដាប់បន្តផ្ទាល់របស់យើងហើយនឹងមានអ្នកឡាយបន្តនេះក៏ថាចូលរួម 4-5000 អ្នកបាទដែលនៅក្នុងការបន្តផ្ទាល់ឡាយបន្តអីអ្វីដែលយើងឃើញថាកត់សម្គាល់ដែលមានការចូលរួមនឹងយើងឃើញថានៅក្នុងឆ្នាំនេះគឺយើងបានអញ្ជើញទៅខាងអង្គទូតនានាដើម្បីឲ្យលោកមកចូលរួមនៅក្នុងការប្រជុំទីនេះហើយដោយនៅក្នុងនោះយើងឃើញមានខាងទូតសហរដ្ឋអាមេរិកខាងឯកអគ្គរដ្ឋទូតលោក Patrick Murphy នឹងគាត់បានធ្វើចំណាប់អារម្មណ៍នៅក្នុងកម្មវិធីនៃជាសេចក្តីថ្លែងការណ៍តាមរយៈ online តាមរយៈ Zoom ប៉ុន្តែគាត់មានចាត់តំណាងរបស់គាត់ដើម្បីមកចូលរួមផ្ទាល់ហើយនឹងមានខាងស្ថានទូតបារាំងក៏ដូចគ្នាដែរបាទក៏បានមកចូលរួមហើយយើងដឹងថាស្ថានទូតបារាំងនេះគឺជាសហប្រធាននៅក្នុងកិច្ចប្រជុំទីក្រុងប៉ារីសនេះផងដែរបាទប្រទេសបារាំងហើយនឹងនៅក្នុងនោះក៏មានប្រទេសជប៉ុនក៏ទីបានបញ្ជូនទូតមកដែរដើម្បីមកចូលរួមហើយបានធ្វើសន្ទរកថាដែរហើយនឹងមានទូតអង់គ្លេសប៉ុន្តែដល់ហើយយើងបានអញ្ជើញទូតច្រើននៅពេលដែលយើងចាប់ផ្ដើមនឹងក៏ថាយើងមានការអញ្ជើញទូតមួយចំនួនទៀតទាំងទូតប្រទេសសេរីទាំងទូតប្រទេសអូស្ត្រាលីពិសេសគឺទូតដែលប្រទេសដែលជាសមាជិកនៃហត្ថលេខីទឹកប្រពៃណីប៉ារីសទាំង18ហ្នឹងក៏ថាមានរាប់ទាំងពីទូតរុស្ស៊ីរាប់ទាំងពីទូតចិនរាប់ទាំងពីទូតយួនហើយនឹងមានទូតផ្សេងៗមួយចំនួនទៀតប៉ុន្តែយើងសោកស្ដាយដែលខាងទូតទាំងអស់ហ្នឹងអត់បានចូលរួមហើយនឹងក៏មិនមានជាចម្លើយឆ្លើយតបយ៉ាងម៉េចដែរបាទប៉ុន្តែយើងឃើញមានស្ថានទូតអូស្ត្រាលីមួយឆ្លើយតបថាគាត់មិនបានមកចូលរួមនៅក្នុងកម្មវិធីហ្នឹងក៏ប៉ុន្តែគាត់បានផ្ញើឲ្យភាសាដើម្បីមកចូលរួមផងដែរបាទចា៎លោកលីសាថាអាចលើកឡើងពីចំណុចសំខាន់ដែលតំណាងទូតដែលជាម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសផងហ្នឹងតើគាត់បានលើកខ្លឹមសារឬក៏ចំណុចសំខាន់អ្វីខ្លះនៅក្នុងពេលដែលគាត់ទៅប្រារព្ធពិធីរំលឹកខួប30ឆ្នាំជាមួយនឹងក្រុមអង្គការសង្គមស៊ីវិលកាលពីថ្ងៃទី23ខែតុលាម្សិលមិញហ្នឹងចា៎
បាទនៅក្នុងការសន្ទរកថារបស់ទូតទាំង3យើងឃើញមានទូតអាមេរិកទូតបារាំងនិងទូតជប៉ុនហើយនឹងដែលគាត់បានធ្វើសន្ទរកថាខ្ញុំបានស្ដាប់ទៅតើតើទៅនឹងសន្ទរកថានេះគឺទូតទាំងអស់បីដូចជាមានសម្លេងរួមមួយបាទគឺសម្លេងរួមដោយចាត់ទុកថាស្មារតីនៃទឹកព្រមព្រៀងប៉ារីសនឹងមិនទាន់បាត់ទៅលុតទេគឺថានៅតែមានភាពរស់រវើកនៅក្នុងការអនុវត្តនៅក្នុងប្រទេសកម្ពុជាយើងបាទនេះជាស្មារតីរួមមួយដែលយើងមើលឃើញហើយមិនមែនត្រឹមតែសម្លេងពីខាងទូតទេតែយើងឃើញមានក្រុមអ្នកច្បាប់ដែលយើងជួយមកចូលរួមដែរគឺថាគាត់បានលើកពីបញ្ហាច្បាប់មួយចំនួនក្រុមអ្នកបញ្ញវន្តក៏បានមកចូលរួមលើកដែរហើយនឹងក្រុមអ្នកវិភាគនយោបាយសង្គមក្រមយុវជនក្រមសង្គមស៊ីវិលហើយនឹងមានក្រមខាងប្រជាកម្មករកសិករតំណាងកម្មករតំណាងកសិករនិងប្រទេសហត្ថលេខីទាំងអស់ហ្នឹងដែលមានវត្តមាននៅក្នុងហ្នឹងគឺនៅតែចាត់ទុកថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហ្នឹងនៅតែមានសុពលភាពបាទនេះជាចំណុចមួយដែលយើងឃើញថាវាមានថាបីដូចជាមានលក្ខណៈជាសម្លេងរួមមួយបាទដែលហើយខ្ញុំបានស្ដាប់ដែលតាមដានដែរអំពីការប្រហុកនៅកន្លែងផ្សេងផ្សេងច្រើនទៀតថាក៏មានប្រហាក់ប្រហែលគ្នាដែរក៏នៅតែគេពីព្រោះថារឿងនេះជារឿងមួយដែលប្រហែលគេអាចនឹងចង់ក្រុមអ្នកដែលប្រហុកទីនេះហ្នឹងគឺអ្នកដែលចូលរួមទាំងអស់ហ្នឹងគេចង់ឆ្លើយតបទៅនឹងអ្វីដែលជាការលើកឡើងរបស់រដ្ឋាភិបាលដែលបានលើកឡើងថាស្មារតីនៃកិច្ចព្រមព្រៀងប៉ារីសនឹងបានផុតរលត់ទៅហើយហើយបានអសុពលភាពទៅហើយដូច្នេះប្រហែលជាអាចនឹងមានការឆ្លើយតបទៅរឿងនឹងផងដែរបាទដើម្បីបញ្ជាក់អំពីស្មារតីនៃទឹកព្រមព្រៀងនៅក្នុងដែរយើងតាមមើលទៅគឺមានតែភីរដ្ឋាភិបាលទេដែលលើកឡើងពីចំណុចថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះបានផុតរលត់ឬក៏មិនមានសុពលភាពតទៅទៀតទេគ្រប់ភាគីសុទ្ធតែបានលើកឡើងដោយលោកនីសុខាបានលើកឡើងចឹងថាផ្ទុយពីរដ្ឋាភិបាលហើយគឺនៅមានសុខភាពមានភាពរស់រវើកអាចអនុវត្តបានអាចយកមកប្រើប្រាស់ដើម្បីដោះស្រាយបញ្ហាវិបត្តិនយោបាយគ្រប់ដំណាក់កាលទាំងអស់នៅកម្ពុជានោះប៉ុន្តែតើនៅពេលដែលរដ្ឋាភិបាលលើកឡើងថាអត់សុខភាពទេនោះហេតុអីបានជារដ្ឋាភិបាលប្រពខូបនឹងដែរលោកនីសុខាហើយថែមទាំងបានដាក់រូបថតរំលឹកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនឹងនៅលើក្រដាសប្រាក់30,000រៀលអីនឹងទៀតផងនឹងចាមូលហេតុអីទៅចាំតាមការសង្កេតរបស់លោកនេះសុខាចាតែខ្ញុំយល់ថាទោះបីថានៅក្នុងការលើកឡើងអំពីថាអសុពលភាពនឹងក៏ដោយក៏ប៉ុន្តែបើសិនជាយើងមើលនៅក្នុងស្មារតីនៃកិច្ចព្រមព្រៀងប៉ារីសគឺវាអត់មានខណាមួយចែងអំពីសុពលភាពនៃកិច្ចព្រមព្រៀងទេអានេះវាជាលក្ខណៈច្បាប់មានន័យថាជាលក្ខណៈច្បាប់គឺកិច្ចព្រមព្រៀងនៅតែបន្តមានសុពលភាពដដែលហើយទីពីរទៀតកិច្ចព្រមព្រៀងនេះគឺជាកិច្ចព្រមព្រៀងមួយដែលមានលក្ខណៈជាអន្តរជាតិហើយវាជាកិច្ចព្រមព្រៀងមួយដែលធ្វើឲ្យចំណាញ់មកដល់ជាតិខ្មែរយើងក៏ដូចជាចំណាញ់ទៅដល់គ្រប់ប្រជាពលរដ្ឋទូទៅមិនថាតែក្រមអ្នកនយោបាយណាទេចំពោះជនកិច្ចព្រមព្រៀងប៉ារីសនេះវាធានាទាំងអស់មិនមែនធានាទាំងក្រមនយោបាយណាមួយទេគឺថាវាធានាទាំងប្រជាពលរដ្ឋទូទៅបាទមិនគិតពីក្រមអ្នកនយោបាយណាមួយដូច្នេះខ្ញុំគិតថាគុតសំនឹងចរន្តដែលគ្រប់ភាគីពាក់ព័ន្ធទាំងអស់ដែលមានស្មារតីហើយនឹងបានមួយមាត់ដូចក៏ដូចជាបានឯកភាពគ្នាជាមតិជាច្រើនដែលបានផ្ដល់ថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះនៅតែបន្តមានសុពលភាពដូច្នេះចង់មិនចង់រដ្ឋាភិបាលក៏លោកមានការពិបាកដែរនៅក្នុងការដែលចង់ធ្វើឲ្យកិច្ចព្រមព្រៀងនេះវាមិនមានសុពលភាពតទៅទៀតហ្នឹងក៏មានការលំបាកដែរដូច្នេះខ្ញុំគិតថាពីពេលនេះទៅមុខគឺកិច្ចព្រមព្រៀងនឹងនៅតែបន្តមានសុពលភាពដដែលទេប៉ុន្តែគាត់ថានេះដោយសារតែខ្ញុំមើលឃើញអំពីទស្សនៈខ្វែងគ្នាកន្លងទៅគឺជាការខ្វែងគំនិតគ្នាខាងទស្សនៈខាងគំនិតនយោបាយខាងអ្វីអីទេគឺថាដូចជាមានការចំនួននយោបាយចំនួនរវាងខ្មែរនិងខ្មែរដែលមាននានាការនយោបាយមិនស្របគ្នាដែលមួយប្រកាន់ទៅលើថាគេហៅថាមួយប្តេជ្ញាដួលទៅលើឲ្យតម្លៃខ្ពស់ទៅលើ7មករាមួយទៀតឲ្យតម្លៃខ្ពស់ទៅលើក្រមមួយទៀតឲ្យតម្លៃខ្ពស់ទៅលើទឹកព្រមព្រៀងអានេះវាគ្រាន់តែជាទស្សនៈ
ដែលមានការខ្វែងគំនិតគ្នាទៅប៉ុណ្ណឹងប៉ុន្តែអ្វីដែលជាការពិតគឺមានន័យថានិចានគោលភាពជាផ្លូវច្បាប់គឺវាអត់ដូចអ្វីដែលជាការខ្វែងគំនិតគ្នាខាងផ្លូវនយោបាយទេអានេះជាផ្លូវច្បាប់បាទចា៎ប៉ុន្តែលោកនីសុខាបើទោះជាយ៉ាងណាក៏ដោយទស្សនៈខ្វែងគ្នាគំនិតនយោបាយខុសគ្នានេះគឺកំពុងតែធ្វើឲ្យចោតជាបញ្ហាហើយសហគមន៍អន្តរជាតិនឹងក៏បានមើលឃើញដែរថានយោបាយនៅកម្ពុជាយើងនឹងកំពុងតែស្ថិតនៅក្នុងស្ថានភាពមួយដែលដណ្ដាប្រះចាកពីគន្លងប្រជាធិបតេយ្យប្រះចាកពីគោលការណ៍សិទ្ធិមនុស្សហើយដែលធ្វើឲ្យភាគីនយោបាយពីក្រុមធំធំនឹងមិនត្រូវរើគ្នាទេហើយមានការធ្វើទុកបុកម្នេញមានការធ្វើបាបប្រជាពលរដ្ឋអីចឹងទៅបំបិតសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋអីចឹងទៅតើការដែលប្រ rup ខួបសន្តិភាពទីក្រុងប៉ារីសនៅក្នុងឆ្នាំនេះហើយនឹងការចូលរួមផុសផុលការលើកឡើងពីសុពលភាពនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអីអស់នេះអាចនឹងជួយឲ្យមានការផ្លាស់ប្ដូរអីយ៉ាងម៉េចទេនៅថ្ងៃខាងមុខនេះដើម្បីឲ្យភាគីនយោបាយនឹងដែលលោកនេះសុខាក៏បានលើកឡើងដែរថាមានដំណើរការមិនត្រូវគ្នានឹងអាចមកជជែកចរចាគ្នាទៅតាមស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនឹងឡើងវិញទេដើម្បីជាប្រយោជន៍សម្រាប់ជាតិនឹងចា៎បាទខ្ញុំគិតថាស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពនេះអាចជួយប្រទេសកម្ពុជាសម្រាប់ទៅថ្ងៃអនាគតទៀតក្នុងការផ្សះផ្សាជាតិក្នុងការបង្រួបបង្រួមជាតិប្រព័ន្ធនៅក្នុងខហ្នឹងក៏គេមានចៃច្បាស់ដែរហើយនឹងក៏មានចែកអំពីគេហៅថាកតបកិច្ចរបស់ប្រទេសដែលជាភាគីហត្ថលេខីផងដែរដែលកតបកិច្ចរបស់ភាគីប្រទេសទាំងអស់ហ្នឹងក៏ថាទីមួយគឺអ្វីដែលសំខាន់គឺការចូលរួមក្នុងការលើកទឹកចិត្តប្រទេសកម្ពុជាហ្នឹងឲ្យងាកទៅធ្វើការគោរពសិទ្ធិមនុស្សបាទហ្នឹងដែលគេថាធ្វើម៉េចលើកទឹកចិត្តទៅដល់រដ្ឋាភិបាលកម្ពុជាចូលរួមលើកទឹកចិត្តដល់រដ្ឋាភិបាលនឹងឲ្យងាកទៅធ្វើការស្ដារនិងគោរពសិទ្ធិមនុស្សហើយនឹងមួយទៀតប្រសិនបើមានករណីរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរយើងឃើញថានៅក្នុងកិច្ចព្រមព្រៀងប៉ារីសហ្នឹងក៏គេបាននិយាយអំពីប្រទេសដែលជាហត្ថលេខីហ្នឹងក៏គេមានសិទ្ធិអំណាចមួយក្នុងការរាយការណ៍អំពីស្ថានភាពសិទ្ធិមនុស្សហ្នឹងទៅឲ្យក្រុមប្រឹក្សាអង្គការសហជីពទៅទទួលទុកខាងសិទ្ធិមនុស្សហ្នឹងដើម្បីមានវិធានការសមស្របទៅលើចំណាត់ការសមស្របទៅលើបញ្ហាសិទ្ធិមនុស្សហ្នឹងផងដែរដូច្នេះបន្ទាប់ពីហ្នឹងទៅខ្ញុំគិតថាអ្វីដែលយើងកំពុងតែធ្វើនេះគឺយើងកំពុងតែធ្វើម៉េចឲ្យប្រជាពលរដ្ឋយើងចូលរួមនៅក្នុងការធានាទៅដល់ការទៀមទានៅឲ្យរដ្ឋាភិបាលហ្នឹងងាកមកគោរពនៅស្មារតីនៃកិច្ចព្រមព្រៀងប៉ារីសហើយមកអនុវត្តនៅលើស្មារតីហ្នឹងដោយធ្វើការបង្រួមជាតិនិងសាស្ត្រាចារ្យហើយងាកទៅធ្វើការរៀបចំការបោះឆ្នោតព្រោះនៅក្នុងកិច្ចព្រមព្រៀងហ្នឹងគេថាមានតែការបោះឆ្នោតដោយសន្តិសេរីដោយតាមឆន្ទៈរបស់ប្រជាពលរដ្ឋទេដែលវាធានាទៅដល់សុខសន្តិភាពនៅក្នុងយុវវ័យរបស់ប្រទេសកម្ពុជាបាទដូច្នេះខ្ញុំគិតថាបើវាអាស្រ័យទៅលើប្រជាពលរដ្ឋដែរបើសិនជាប្រជាពលរដ្ឋជាសកម្មនៅក្នុងការចូលរួមនៅក្នុងការទៀមទាត់ខ្ញុំគិតថារដ្ឋាភិបាលចង់មិនចង់ក៏ត្រូវតែស្ដាប់សំឡេងមហាជនដែរបាទប៉ុន្តែខ្ញុំមើលឃើញថាពីមួយឆ្នាំទៅមួយឆ្នាំមហាជនកាន់តែផុសផុលឡើងដែលធ្វើឲ្យរដ្ឋាភិបាលប្រហែលជាគាត់អាចទោះបីថាចិត្តមិនចង់ក៏ត្រូវតែពិចារណាដែរបាទយករឿងទៅពិចារណាដែរបាទនេះខ្ញុំគិតថាខ្ញុំក៏មានសោតភាពយំខ្លះក្នុងការដែលទៅខាងមុខនេះប្រហែលជារដ្ឋាភិបាលក៏នឹងពិចារណានៅក្នុងអ្វីដែលជាសកម្មភាពរបស់ប្រជាពលរដ្ឋដែលចូលរួមនៅក្នុងការទាមទារឲ្យមានការអនុវត្តកិច្ចព្រមព្រៀងក្រុងប៉ារីសនឹងដែរបាទចា៎អរគុណច្រើនលោកនេះសុខាចាដែលបានឈ្នាតពេលចូលមកផ្ដល់ការសម្ភាសឲ្យវិទ្យុអេស៊ីសេរីនៅយប់នេះចាសូមជូនពរលោកសុខភាពល្អហើយជម្រាបលាលោកត្រឹមប៉ុណ្ណេះចាបាទអរគុណបាទតែកាលនោះនាងក៏អាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈវិទ្យុរលកធាតុអាកាសខ្លីចាដំណើរការនឹងការផ្សាយរបស់យើងតាមបណ្ដាញសង្គម Facebook និង YouTube នេះចាលោកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមវិទ្យុរលកធាតុអាកាសខ្លីតាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9,3715 kHz ស្មើនឹងកម្ពស់22ម៉ែត្រនិងពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រល
លោកនាងកញ្ញាប្រិយមិត្តជាទីមេត្រីចាតតងទៅនឹងការតវ៉ារបស់ក្រុមកម្មករនៅក្នុងវិស័យរោងចក្រកាត់ដេរឯនេះវិញចាសហជីពឯករាជ្យនិងកម្មករនៅរោងចក្រឌិនហានបន្តទាមទារឲ្យភាគីថៅកែបើកប្រាក់ឈ្នួលឲ្យបានពេញលេញគឺប្រាក់ឈ្នួលដែលថៅកែបានជំពាក់ពួកគេកាលពីអំឡុងពេលបិទគប់ទប់ស្កាត់ការឆ្លងរាលដាលជំងឺ Covid-19 ក្នុងភូមិសាស្ត្ររាជធានីភ្នំពេញនៅអំឡុងខែមេសានិងខែឧសភាពួកគាត់អះអាងថាភាគីថៅកែកំពុងតែរំលោភច្បាប់ស្ដីពីការងារនិងបទបញ្ជាផ្ទៃក្នុងរបស់រោងចក្រដោយសារតែភាគីថៅកែបដិសេធជាបន្តបន្ទាប់ជំវិញការទាមទាររបស់ក្រុមកម្មករនៅឯក្រសួងការងារនិងនៅក្រុមប្រឹក្សាអាជ្ញាកណ្ដាលចាប់ប៉ុន្តែភាគីនយោជកវិញលើកឡើងថាថៅកែរោងចក្រកំពុងតែអនុវត្តច្បាប់ការងារនេះហើយចាលោកមួនណារ៉េតមានសេចក្តីរាយការណ៍មួយទៀតអំពីរឿងនេះសហជីពឯករាជ្យលើកឡើងថាការដែលភាគីថៅកែមិនបើកប្រាក់ឈ្នួលឲ្យកម្មករពេញលេញអំឡុងពេលបិទគប់នៃខែមេសានិងខែឧសភានោះគឺជាទង្វើមិនអាចទទួលយកបាននិងមិនស្របតាមច្បាប់នោះឡើយព្រោះករណីនេះធ្វើឲ្យពួកគាត់ត្រូវបាត់បង់ប្រាក់ឈ្នួលនិងរងការរំលោភបំពានសិទ្ធិចំពីដែលសង្គមកំពុងតែរងផលប៉ះពាល់ដោយសារតែការរីករាលដាលនៃជំងឺ Covid-19ប្រធានសហជីពជាតិបតីកម្មករកាត់ដេរកម្ពុជាប្រចាំរោងចក្រឌិនហានលោកឡុងសក្តាប្រាប់បញ្ជាអាស៊ីសេរីថាអំឡុងខែមេសានិងឧសភាកម្មកររោងចក្រឌិនហានបានឆ្លងជំងឺ Covid-19 និងត្រូវធ្វើចតាឡីស័កនិងបិទគប់នៅតាមបន្ទប់ជួលដោយមិនមានការយកចិត្តទុកដាក់ពីសំណាក់ថៅកែរោងចក្រនិងអាជ្ញាធរនោះឡើយលោកបន្តថាបន្ទាប់ពីបិទគប់រួចខាងបេឡាជាតិរបបសន្តិសុខសង្គមបានបើកប្រាក់ចំនួន 70% ដល់កម្មករស្របតាមច្បាប់ស្តីពីការងារក៏ប៉ុន្តែតកែរោងចក្រវិញបែរជាបើកប្រាក់ឈ្នួលឲ្យកម្មករតែ 50% ដោយផ្ទុយពីច្បាប់ការងារនិងបទបញ្ជាផ្ទៃក្នុងរបស់រោងចក្រដែលធានាថាកម្មករដែលឈឺត្រូវទទួលបានប្រាក់ឈ្នួល 100% លោកឡុងសក្តាសោកស្ដាយចំពោះភាគីថៅកែដែលមិនអនុវត្តច្បាប់និងមិនយល់ពីសុខទុក្ខរបស់កម្មករដែលខិតខំធ្វើការទាំងលំបាកលំបិនដើម្បីដំណើរការរោងចក្រនិងរកប្រាក់ចំណេញឲ្យថៅកែរាល់ឆ្នាំលោកទៀមទីឲ្យថៅកែរោងចក្រកាត់ដេរនេះបើកប្រាក់ឈ្នួលដល់កម្មករឲ្យបានពេញលេញដោយស្របតាមច្បាប់ការងារតែតែយើងលើកមកវាមានរោងចក្រខ្លះដែរដែលគេគិតឲ្យកម្មកររបស់គេដល់យើងណាកម្មករក៏គាត់អន់ចិត្តដែរថាពួកគាត់លំបាកពួកគាត់ខំធ្វើការឲ្យក្រុមហ៊ុនប្រឡងមកយូរហើយដែរក្រុមហ៊ុនក៏ចំណេញដែរតែគាត់លំបាកគាត់មានជំងឺមានតរៈអីចឹងក្រុមហ៊ុនអត់ស្គាល់ពីគាត់អត់គិតគាត់អត់គិតតាមច្បាប់ឲ្យគាត់គាត់ស្នើសុំមកខាងសហជីពឲ្យជួយជជែកតថារឿងនឹងឲ្យគាត់រោងចក្រកាត់ដេរឌិនហានស្ថិតនៅខណ្ឌមានជ័យរាជធានីភ្នំពេញមានកម្មករជិត 3,000 នាក់រោងចក្រនេះបានផ្អាកមួយរយៈដោយសារតែផ្ទុះជំងឺ Covid-19 បណ្ដាលឲ្យកម្មករជាង600នាក់ឆ្លងជំងឺ Covid-19 និងកម្មករផ្សេងទៀតត្រូវធ្វើចតាឡីស័កតាមផ្ទះនិងបន្ទប់ជួលកាលពីខែមេសានិងខែឧសភាកាលពីពេលថ្មីៗនេះក្រុមកម្មករបានដាក់បណ្ដឹងទៅក្រសួងការងារដើម្បីសុំផ្សះផ្សានិងស្វែងរកដំណោះស្រាយករណីដែលថៅកែរោងចក្រមិនបើកប្រាក់ឈ្នួល 100% ដល់កម្មករអំឡុងពេលបិទគប់នៃខែមេសានិងខែឧសភានោះក៏ប៉ុន្តែភាគីថៅកែបដិសេធបន្ទាប់មកក្រសួងការងារបានបញ្ជូនសំណុំរឿងនេះទៅក្រុមប្រឹក្សាអាជ្ញាកណ្ដាលដើម្បីបន្តនីតិវិធីក្រុមប្រឹក្សាអាជ្ញាកណ្ដាលបានកោះហៅភាគីកម្មករនិងភាគីថៅកែចូលសវនាការកាលពីថ្ងៃទី18ខែតុលាដោយអនុញ្ញាតឲ្យភាគីទាំងសងខាងបង្ហាញភស្តុតាងហើយភាគីថៅកែនៅតែបដិសេធដដែលដោយលើកហេតុផលថាពុំមានលទ្ធភាពផ្តល់ប្រាក់នេះទេដូច្នេះក្រុមប្រឹក្សាអាជ្ញាកណ្ដាលបានប្រកាសថានឹងចេញសេចក្តីសម្រេចកាលពីថ្ងៃទី22ខែតុលាក៏ប៉ុន្តែរហូតមកដល់ពេលនេះសហជីពនិងកម្មករនៅរោងចក្រដិនហានមិនទាន់ទទួលបានសេចក្តីសម្រេចពីក្រុមប្រឹក្សាអាជ្ញាកណ្ដាលនោះនៅឡើយទេវិទ្យុអាស៊ីសេរីក៏មិនអាចតាក់ទងណែនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកហេងសួរនិងអគ្គលេខាធិការសមាគមរោងចក្រកាត់ដេរកម្ពុជាហៅកាត់ថាជីម៉ាក់លោកខិនលូដើម្បីបកស្រាយជំរឿននេះបានទេនៅថ្ងៃទី24ខែតុលាចំណែកឯថៅកែរោងចក្រឌិនហានលោកប៊ិនប្រាប់វិទ្យុអាស៊ីសេរីដោយខ្លីថាករណីនេះរោងចក្ររបស់លោកអនុវត្តតាមច្បាប់ក្រសួងការងាររួចរាល់អស់ហើយបន្ទាប់មកជាយ៉ាងនេះក្តីកម្មកររោងចក្រកាត់ដេរឌិនហានលោកស្រីខិនសុភាប្រាប់ថាលោកស្រីខកចិត្តចំពោះថៅកែរោងចក្រដែលមិនឆ្លើយតបតាមការទាមទាររបស់ក្រុមកម្មករអំឡុងពេលនៃការរាតត្បាតនៃជំងឺ Covid-19 លោកស្រីអះអាងថាកម្មករត្រូវការប្រាក់ឈ្នួលដែលក្រុមហ៊ុនមិនព្រមបើកឲ្យនោះដើម្បីដោះស្រាយជីវភាពគ្រួសារដែលកំពុងតែខ្វះខាតស្របពេលដែលលោកស្រីយកទឹកបបោបញ្ចុកកូនតូចទៀតផងលោកស្រីឲ្យដឹងថាបច្ចុប្បន្ននេះបើទោះបីជាកម្មករបានចូលធ្វើការឡើងវិញក៏ដោយក៏ប៉ុន្តែប្រាក់ខែគោលមិនអាចធ្វើឲ្យជីវភាព
ភាពគ្រួសារលោកស្រីប្រសើរនោះទេព្រោះលោកស្រីចំណាយច្រើនជាងមុនដោយត្រូវបង់ទឹកភ្លើងបន្ទប់ជួលនិងសងបំណុលមួយខែជាង$165ជាដើមលោកស្រីស្នើដល់ស្ថាប័នពាក់ព័ន្ធជួយអន្តរាគមន៍ទៅភិក្ខុថៃកែដើម្បីផ្ដល់យុត្តិធម៌ដល់កម្មករដែលកំពុងតែលំបាកផ្នែកជីវភាពនេះផងនិយាយទៅអត់មានបានអីពីរោងចក្រនិយាយរួមទៅអត់មានជួយអីយើងទឹកដាច់ហ្មងហ្នឹងការហ្នឹងមានចាំបាច់គិតអីគាត់ពិចារណាអីចង់សំណូមពរគាត់ឲ្យបើកអីយើងឲ្យ 100% ដូចគេដូចឯងទៅវាបានជួយដោះស្រាយខ្លះដែរព្រោះអីអ្នកខ្លះគេទៅពាក់គេតាំងពីនោះមកតមិនតន់រួចទេអូនហើយព្រោះអីយើងបងធនាគារបងអីទៀតណាអញ្ចឹងអនថាបើបានគាត់ឲ្យអញ្ចឹងមកវាបានលុយនឹងទុកបានមួយខែអញ្ចឹងណាជំរឿងនេះមន្ត្រីគ្រប់គ្រងកម្មវិធីសិទ្ធិការងារនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាអង្គការសង្ត្រាល់លោកខុនថារ៉ូមានប្រសាសន៍ថារហូតមកដល់ពេលនេះក្រុមហ៊ុនបញ្ជាទិញមិនទាន់ឆ្លើយតបទៅនឹងរបាយការណ៍របស់ក្រុមសហជីពនៅឡើយទេនៅក្នុងពេលដែលភាគីថៅកែក៏មិនទាន់បំពេញកាតព្វកិច្ចរបស់ខ្លួនឲ្យបានពេញលេញជុំវិញករណីកេងប្រវ័ញ្ចប្រាក់ឈ្នួលកម្មករនេះដែរលោកថាបញ្ហានេះគឺជាកំហុសរបស់នយោជកដែលរំលោភសិទ្ធិនិងលក្ខខណ្ឌការងាររបស់កម្មករដែលប្រឈមនឹងបញ្ហាជីវភាពនិងឆ្លងជំងឺ COVID-19 នោះលោកសង្កេតឃើញថាក្រសួងការងារមិនទាន់អនុវត្តនៅទូនីតិរបស់ខ្លួនដែលធ្វើឲ្យនយោជកមិនអនុវត្តច្បាប់ហើយកម្មករវិញតែងតែទទួលរងអំពើអយុត្តិធម៌ជាបន្តបន្ទាប់ព្រោះដោយសារតែយន្តការដោះស្រាយវិវាទនិងនីតិវិធីធ្វើអធិការកិច្ចមិនបានអនុវត្តត្រឹមត្រូវវាទាមទារឲ្យមានឆន្ទៈនៅក្នុងការធ្វើការងារជាយន្តការជាលក្ខណៈប្រព័ន្ធនៅក្នុងយន្តការជាសកលមួយដែលត្រូវបានធ្វើការគ្រប់គ្រងតាមរយៈយន្តការស្ថាប័នពាក់ព័ន្ធមានដូចជា ILO មានដូចជាក្រុមហ៊ុនអ្នកបញ្ជាទិញជាពិសេសគឺរាជរដ្ឋាភិបាលវិស័យឯកជនហើយនិងសមាគមនិយោជកហើយមិនអត់ដោះស្រាយទៅបានវាលុះត្រាតែវាមាននៅឆន្ទៈនៅក្នុងការដោះស្រាយបញ្ហាដែលកម្មករគាត់ជួបប្រទះជាពិសេសគឺនៅក្នុងស្ថានភាព COVID នេះរបាយការណ៍របស់ក្រុមសហជីពកន្លងទៅបង្ហាញថាកម្មករធ្វើការនៅក្នុងវិស័យកាត់ដេរសម្លៀកបំពាក់ស្បែកជើងនិងឧស្សាហកម្មស្បែកជើងបាត់បង់ប្រាក់ឈ្នួលប្រមាណ$109,000អំឡុងពេលនៃការរាតត្បាតនៃជំងឺ COVID-19 និងការបិទគប់ចន្លោះពីខែមេសាដល់ខែឧសភាដោយសារតែនយោជកមិនផ្ដល់ប្រាក់ឈ្នួលទាំងនោះឲ្យពួកគាត់របាយការណ៍ដដែលឲ្យដឹងទៀតថាគូផ្សំនឹងប្រាក់ឈ្នួលនិងប្រាក់អតីតភាពការងាររយៈពេល13ខែដំបូងនៃការរាតត្បាតនៃជំងឺ COVID-19 ដែលនយោជកជំពាក់កម្មករផងការខាតបង់សម្រាប់កម្មករមានរហូតដល់ជិត$400,000ជាមួយគ្នានេះក្រុមសហជីពទទូចដល់ក្រុមហ៊ុនបញ្ជាទិញធំៗនិងម៉ាកយីហោល្បីៗឲ្យជួយអន្តរាគមន៍ចំពោះការកេងប្រវ័ញ្ចអត្ថប្រយោជន៍របស់កម្មករព្រោះកន្លងទៅក្រុមហ៊ុនធំៗទាំងនោះមិនបានជួយដោះស្រាយករណីរំលោភសិទ្ធិការងារនេះទេខ្ញុំបាទមុងណារ៉េត Withu Azizray ប្រធានាទី Washington ចលនានាងកញ្ញាជាទីមេត្រីចាយើងងាកត្រឡប់ទៅសេចក្តីរាយការណ៍តកតងនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីវិញម្ដងចាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23តុលាឆ្នាំ1991នោះមានអាយុកាល30ឆ្នាំហើយគិតត្រឹមឆ្នាំ2021នេះក៏ប៉ុន្តែការអនុវត្តកិច្ចព្រមព្រៀងនេះគឺនៅមិនទាន់ពេញលេញនៅឡើយទេជានេះទៅទៀតរបបលោកហ៊ុនសែនហាក់ព្យាយាមបន្សាបកិច្ចព្រមព្រៀងនេះម្ដងបន្តិចទៅទៀតតាមរយៈការបកស្រាយតាមអំពើចិត្តថាកិច្ចព្រមព្រៀងនេះលែងមានសុពលភាពតទៅទៀតហើយចាប់ប៉ុន្តែក្រមយុវជនដែលបានសិក្សាអំពីរឿងនេះមើលឃើញថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅមានតម្លៃជាអមតៈសម្រាប់កូនខ្មែរគ្រប់ជំនាន់ចាសសូមស្ដាប់សេចក្តីរាយការណ៍ពិស្ដាររបស់លោកជីវតាអំពីរឿងនេះក្រមយុវជនសកម្មដែលមានវ័យស្របាលនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជំរុញឲ្យមេដឹកនាំបច្ចុប្បន្ននិងមេដឹកនាំជំនាន់ក្រោយៗទៀតអនុវត្តខ្លឹមសារនៃកិច្ចព្រមព្រៀងនេះឲ្យបានពេញលេញដើម្បីជាប្រយោជន៍ដល់ប្រជាជាតិខ្មែរគ្រប់ជំនាន់ប្រធានសមាគមបណ្ដាញយុវជនកម្ពុជាលោកអ៊ុលវ៉ាន់មានប្រសាសន៍ថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីប្រៀបបាននឹងយន្តការពីប្រជាជាតិខ្មែរពីការឈ្លានពានរបស់បរទេសនិងធ្វើឲ្យខ្មែរមានការបង្រួបបង្រួមនិងអភិវឌ្ឍជាតិលោកថាមេដឹកនាំបច្ចុប្បន្ននិងមេដឹកនាំជំនាន់ក្រោយៗទៀតគប្បីគោរពនឹងអនុវត្តខ្លឹមសារនៃកិច្ចព្រមព្រៀងនេះឲ្យបានត្រឹមត្រូវលោកបន្ថែមថាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីមានសុពលភាពជារៀងដរាបមិនមែនដូចជាការបកស្រាយរបស់រដ្ឋាភិបាលបច្ចុប្បន្ននេះទេលោកអ៊ុលវ៉ាន់សង្កត់ធ្ងន់ថាការបកស្រាយរបស់រដ្ឋាភិបាលដែលថាកិច្ចព្រមព្រៀងជាអន្តរជាតិនេះអស់សុពលភាពនោះគឺជាការខាតបង់សម្រាប់ជាតិនិងជាការគេចវេះពីកាតព្វកិច្ចនឹងការទទួលខុសត្រូវទាំងឡាយដែលមានចែងក្នុងកិច្ចព្រមព្រៀងនេះក្នុងនាមយុវជនខ្ញុំចង់ឃើញអ្នកនយោបាយបាទមានឆន្ទៈគ្រប់គ្រាន់មានឆន្ទៈមោះមុតនៅក្នុងការទទួលខុសត្រូវជាពិសេសធានានៅការគោរពឲ្យបានពេញលេញប្រកបដោយប្រសិទ្ធភាពនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយអ្នកនយោបាយខ្មែរគ្រប់រូបគួរតែចាត់ទុកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺជាអាវក្រោះ
គឺជាយន្តការអន្តរជាតិមួយដែលអាចការពារកម្ពុជាបានពីហានិភ័យក៏ដូចជាពីបញ្ហាចំនួននយោបាយផ្សេងៗទាំងនៅក្នុងប្រទេសកម្ពុជាខ្លួនឯងក៏ដូចជានៅក្នុងតំបន់ឬក៏នៅក្នុងអន្តរជាតិស្រដៀងគ្នានេះប្រធានក្រុមអ្នកវិភាគវ័យក្មេងកញ្ញាលីស្រីស្រស់ថ្លែងថាការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីរដ្ឋាភិបាលមួយចំនួនដែលថាកិច្ចព្រមព្រៀងនេះអស់សុពលភាពនោះគឺជាការខុសឆ្គងកញ្ញាថ្លែងថាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីជាឯកសារច្បាប់យ៉ាងសំខាន់ដែលអាចជួយដល់កម្ពុជាឲ្យគេចផុតពីការរំលោភបំពានពីសំណាក់បរទេសទាំងនៅក្នុងពេលបច្ចុប្បន្ននិងអនាគតម្យ៉ាងវិញទៀតកញ្ញាថាកម្ពុជាអាចប្រើប្រាស់កិច្ចព្រមព្រៀងនេះជាមូលដ្ឋានក្នុងការតវ៉ាយកមកវិញនៅទឹកដីដែលបាត់បង់ទៅប្រទេសជិតខាងតាមរយៈសន្ធិសញ្ញាមិនត្រឹមត្រូវទាំងឡាយកាលពីអតីតកាលស្មារតីរបស់កិច្ចព្រមព្រៀងហ្នឹងគឺនៅតែមាននៃការដែលគោរពអនុវត្តហ្នឹងវាគឺជាចំណុចសំខាន់របស់កម្ពុជាទៅលើការធ្វើឲ្យកម្ពុជាក្លាយជាប្រទេសដែលកាន់របបប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សនិងនីតិរដ្ឋហើយក៏ជាប្រទេសដែលមានការធានាជាផ្លូវការអំពីការគោរពអធិបតេយ្យភាពហើយក៏ដូចជាការរំលឹកដល់ប្រទេសផ្សេងទៀតដែរចង់រំលឹកអធិបតេយ្យតែពីរបស់កម្ពុជាគឺពួកគេមិនអាចធ្វើបានទេបើយើងតាមកិច្ចព្រមព្រៀងមួយនេះអញ្ចឹងនេះគឺជាផលប្រយោជន៍ដែលបើសិនជាយើងអាចអនុវត្តឬក៏យើងជំរុញលើការលើកកម្ពស់ស្មារតីគោរពទៅលើកិច្ចព្រមព្រៀងសន្តិភាពកម្ពុជាអញ្ចឹងយើងអាចបានប្រយោជន៍ទាំងអស់នេះបានការអំពាវនាវរបស់ក្រុមយុវជនដែលចង់ឲ្យមេដឹកនាំខ្មែរគោរពនិងអនុវត្តស្មារតីកិច្ចព្រមព្រៀងក្រុងប៉ារីសឲ្យបានពេញលេញនេះគឺដោយសារពួកគេសង្កេតឃើញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីរបស់លោកមួយចំនួនបាននាំគ្នាបកស្រាយថាកិច្ចព្រមព្រៀងជាប្រវត្តិសាស្ត្រមួយនេះបានស្លាប់បាត់ទៅហើយលោកហ៊ុនសែនដែលជាហត្ថលេខីមួយរូបដែរនោះធ្លាប់លើកឡើងជាច្រើនដងរួចមកហើយថាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីបានអស់សុពលភាពហើយពីព្រោះខ្លឹមសារទាំងឡាយនៃកិច្ចព្រមព្រៀងនេះត្រូវបានដាក់បញ្ចូលទៅក្នុងរដ្ឋធម្មនុញ្ញឆ្នាំ1993អស់ទៅហើយលោកថែមទៀតថាបើចង់ឲ្យកម្ពុជាអនុវត្តកិច្ចព្រមព្រៀងនេះវិញទាល់តែមានសង្គ្រាមជាថ្មីហើយស្ថាប័នព្រះមហាក្សត្រនិងតុលាការខ្មែរក្រហមជាដើមសុទ្ធសឹងតែត្រូវរំលាយចោលបើគោរពប៉ារីសដល់លេខគឺសម្ផនត្រឡប់មកវិញហើយលុបចោលអាតុលាការគាត់ចោលរឿងវាបានឈានមកដល់រដ្ឋធម្មនុញ្ញតែត្រូវអនុវត្តពលមានគុណតែណាទៀតហើយបើសិនជាត្រូវអនុវត្តកិច្ចព្រមព្រៀងប៉ារីសកម្ពុជាមិនត្រូវមានព្រះប្រមុខរដ្ឋត្រូវមានមហាក្សត្រទេតើមានក្រុមប្រឹក្សាជាតិជាន់ខ្ពស់ហើយព្រះមហាក្សត្រយើងគឺត្រឹមតែជាប្រធានក្រុមប្រឹក្សាជាតិជាន់ខ្ពស់ទេហើយអ្នកដែលមានសិទ្ធិសម្រេចចុងក្រោយគឺនៅលើប្រធានហ៊ុនតាក់ឯណោះរឿងនឹងហើយដែលខ្ញុំមិនព្រមហើយខ្ញុំទៅទឹកជកនៅលើជ្រុញនៅក្នុងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិរបស់ការបកស្រាយបែបនេះរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវបានមន្ត្រីក្រមបង្គាប់របស់លោកយកទៅសូត្ររត់មាត់តាមគ្នានឹងនិយាយបន្តទាំងជាមួយអ្នកសារព័ត៌មាននិងក្នុងវេទិកាសាធារណៈនានាជាងនេះទៅទៀតពួកគេហាក់លើកដំកើងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែម្នាក់គត់ឲ្យមានគុណសម្បត្តិលើកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីជាឧទាហរណ៍រដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនបានហៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាជាមហារដ្ឋបុរសនៅចំពោះមុខអង្គទូតបរទេសនិងភ្ញៀវកិត្តិយសដទៃទៀតក្នុងពិធីប្រពខូប30ឆ្នាំនៃកិច្ចព្រមព្រៀងនេះកាលពីថ្ងៃទី23តុលាក្នុងសន្ទរកថារយៈពេលជិត1ម៉ោងលោកប្រាក់សុខុនហាក់មិនសូវផ្ដោតតម្លៃដល់កិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនោះទេប៉ុន្តែលោកបានលើកដំកើងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យមានគុណសម្បត្តិលើតួអង្គឯទៀតដែលបានចូលរួមបដិបដាមដែលក្នុងនោះមានទាំងព្រះបរមរតនកោដ្ឋនរោត្តមសីហនុផងដែរលោកអះអាងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាអ្នកដឹកនាំតែម្នាក់គត់ដែលនាំមកនូវសន្តិភាពការបង្រួបបង្រួមជាតិនិងឯកភាពទឹកដីនៅចុងឆ្នាំ1998តាមរយៈនយោបាយឈ្នះឈ្នះរាជរដ្ឋាភិបាលបានអនុញ្ញាតឲ្យធនាគារជាតិកម្ពុជាចេញផ្សាយនៅក្រដាសប្រាក់ថ្មីមានតម្លៃ30,000 រៀលតាមរយៈការបោះពុម្ពផ្សាយក្រដាសប្រាក់នេះរាជរដ្ឋាភិបាលកម្ពុជាដឹកនាំដោយសម្ដេចហ៊ុនសែនស្ថាបត្យករទី1និងសំខាន់បំផុតនៃកិច្ចព្រមព្រៀងក្រុងប៉ារីបញ្ជាក់សារជាថ្មីអំពីសារៈសំខាន់នៃសមិទ្ធផលជាប្រវត្តិសាស្ត្រនិងរំលឹកប្រជាពលរដ្ឋទាំងអស់អំពីគុណបំណាច់នៃកិច្ចព្រមព្រៀងនិងអ្នកដែលបានរួមគ្នាសម្រេចកិច្ចព្រមព្រៀងនេះចំពោះសន្តិភាពនិងការពង្រួបបង្រួមជាតិទោះជាយ៉ាងណាអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកយល់ថា
មូលហេតុដែលរដ្ឋាភិបាលលោកហ៊ុនសែនមិនសូវផ្ដល់តម្លៃដល់កិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីពីព្រោះរដ្ឋាភិបាលបានបរាជ័យក្នុងការអនុវត្តតាមខ្លឹមសារមួយចំនួននៅក្នុងកិច្ចព្រមព្រៀងនេះលោកថាចំណុចបរាជ័យទាំងនោះមានជាអាចការប្រែក្លាយកម្ពុជាទៅជារបបដឹកនាំឯកបកការគាបសង្កត់សិទ្ធិសេរីភាពពលរដ្ឋនិងការធ្វើឲ្យជាតិបែកបាក់តាមរយៈការកម្ចាត់អ្នកមានទស្សនៈនយោបាយផ្ទុយនិងសម្លេងឯករាជ្យជាដើមយុវជនដែលជាអ្នកឃ្លាំមើលស្ថានភាពនយោបាយរូបនេះសង្កត់ធ្ងន់ថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីមានតម្លៃជាអមតៈដូច្នេះមេដឹកនាំដែលចង់លុបបំបាត់ឬពន្ធពងបន្សាបកិច្ចព្រមព្រៀងនេះពួកគេមិនមែនជាអ្នកស្នេហាជាតិពិតប្រាកដនោះទេមានតែមេដឹកនាំដែលស្ថិតនៅក្នុងការកាន់អំណាចបែបផ្ដាច់ការទេដែលមិនគោរពទៅលើស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីហើយខ្ញុំមិនចង់ឃើញប្រទេសកម្ពុជាមួយដែលធ្លាក់រអល់ទៅក្នុងការដឹកនាំបែបផ្ដាច់ការទេខ្ញុំចង់ឃើញប្រទេសកម្ពុជាមួយដែលមានការគោរពលទ្ធិប្រជាធិបតេយ្យពិតប្រាកដមានការគោរពសិទ្ធិមនុស្សពិតប្រាកដហើយជាពិសេសហ្នឹងគឺចង់ឃើញការផ្សះផ្សាជាតិហើយនឹងបង្រួបបង្រួមជាតិព្រោះអីបច្ចុប្បន្ននេះគឺកម្ពុជាកំពុងតែជួបបញ្ហាធំធំដែលត្រូវចូលរួមគ្នាដោះស្រាយមានដូចជាវិបត្តិ COVID-19 ការដកប្រព័ន្ធអនុគ្រោះពន្ធ EBA ការដកប្រព័ន្ធអនុគ្រោះពន្ធ GSP ហើយនឹងការដាក់ទណ្ឌកម្មទៅលើមន្ត្រីរដ្ឋាភិបាលធំធំក្នុងខួប30ឆ្នាំនេះប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសក្រុមសង្គមស៊ីវិលឯករាជ្យអង្គការអន្តរជាតិនិងប្រទេសហត្ថលេខីមួយចំនួនបានធ្វើសកម្មភាពផ្សេងៗគ្នាដើម្បីបង្ហាញការគាំទ្រនិងទាមទារឲ្យរដ្ឋាភិបាលលោកហ៊ុនសែនគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជាពិសេសប្រទេសហត្ថលេខីមួយចំនួនដូចជាសហរដ្ឋអាមេរិកបារាំងអង់គ្លេសអូស្ត្រាលីនិងជប៉ុនជាដើមបានលើកឡើងជាចំហថារដ្ឋាភិបាលលោកហ៊ុនសែនមិនទាន់អនុវត្តកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីឲ្យបានពេញលេញនៅឡើយទេហើយចំណុចខ្វះខាតទាំងនោះគួរតែត្រូវបានពិនិត្យពិចារណាឡើងវិញក្រុមប្រទេសប្រជាធិបតេយ្យទាំងនោះបញ្ជាក់ច្បាស់ច្បាស់ទៀតថាពួកគេនឹងឈរជាមួយពលរដ្ឋខ្មែរដែលចង់បានការអភិវឌ្ឍការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យពិតប្រាកដស្របតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីក្រុមអង្គការសង្គមស៊ីវិលនិងក្រុមបញ្ញវន្តជំរុញប្រជា